Good afternoon once again, everyone. Still awake? Everyone just came back from the washroom and all that? Refreshed, hopefully? I'm very, very glad to be here once again. This is my third time in Phnom Penh. បាទសួស្តីម្ដងទៀតហើយនេះជាលើកទី3របស់ខ្ញុំមកប្រទេសកម្ពុជាយើង And well, but every time I come to Cambodia and come here, I feel so excited. គ្រប់ពេលដែលខ្ញុំមកប្រទេសកម្ពុជាខ្ញុំតែងតែមានអារម្មណ៍រំភើបមែនតើ Do you know why? ដឹងហេតុអីអត់ Because I see the future of Cambodia right in front of my eyes. គ្រប់ពេលដែលខ្ញុំមកធ្វើខ្ញុំមានអារម្មណ៍រំភើបដោយសារតែបងប្អូនទាំងអស់គ្នាហ្នឹងហើយតែជាទំពាំងដែលត្រូវស្នងឫស្សីមែនទេ Of course, I feel strongly that Cambodia from now is, being very blessed. But here especially, you are so blessed. ចឹងប៉ុន្តែបើយើងនិយាយអំពីការវិវត្តស្រុកខ្មែរក្នុងប្រហែលឆ្នាំចុងក្រោយនេះយើងឃើញអំពីសំទូរីចម្រើនឡើងមែនតើប៉ុន្តែក្តីដែលធ្វើខ្ញុំរំភើបដែរនោះគឺបងប្អូនដែលគឺជាយើងគ្រប់គ្នាទីនេះដែលជាយុវជនយុវនារីជំនាន់ក្រោយដែលយើងនឹងរឹងមាំរីកចម្រើនឡើងជាមួយគ្នាដើម្បីកសាងប្រទេសជាតិយើងជាមួយគ្នាមែនទេ That's why actually it is my honor to be here to meet you and share with you. ដូច្នេះជាកិត្តិយសជាកិត្តិយសមែនតើសម្រាប់ខ្ញុំក្នុងការដែលជួបហើយនឹងចែករំលែកចំណេះដឹងបទពិសោធន៍របស់ខ្ញុំជាមួយនឹងបងប្អូនទាំងអស់គ្នា Because amongst you, I think the future of Cambodia will be built by the very hands of some of you in this room. ក្នុងចំណោមបងប្អូនទាំងអស់គ្នាទីនេះនឹងមានអ្នកខ្លះខ្លាចជាអ្នកដែលធ្វើជំនួយអ្នកខ្លះធ្វើជួររដ្ឋាភិបាលអ្នកខ្លះធ្វើនេះហើយគឺជាទំពាំងដែលនឹងកសាងប្រទេសជាតិយើងឲ្យកាន់តែរឹងមាំថែមទៀត So there could be a Mark Zuckerberg, you know who he is, right? អាចមាន Mark Zuckerberg ទី2នៅទីនេះ Sergey Brin បាទ and all these great people. I'm sure you have many of these here. ចឹងខ្ញុំគិតថានឹងមានអ្នកដែលធំអ្នកដែលចង់ថាអ្នកដែលជោគជ័យនឹងកើតឡើងចេញពីចំណោមបងប្អូនទាំងអស់គ្នាទីនេះ So hopefully when I meet you again a few years later when you become, very successful, you still remember me. សូមជាការរំលឹកមួយលើកក្រោយបើសិនឃើញខ្ញុំតាមផ្លូវវ៉ាងខ្លាចជាអ្នកធំហើយកុំភ្លេចណា Well, I'm after Lillian. It was a great presentation. So it's very hard to follow. បាទបន្ទាប់ពីចូលរៀនវគ្គអ្នកស្រី Lillian ហើយបទបង្ហាញគាត់ច្រើនចឹងសម្រាប់ខ្ញុំប្រហែលជាតទៀតយើងប្រហែលជាវាក់សម្រាប់អ្នកបងប្អូនទាំងអស់គ្នាការតដោយសារតែមិញរៀនច្រើនហើយចឹងប្រហែលជាឆ្អែតខួរក្បាលយើងយ៉ាងណែនណា So at least I follow her instruction wear black and white or gray, right? អញ្ចឹងរៀនមេរៀនគាត់ហើយភ្លាមអនុវត្តជាក់ស្ដែងពិតតែម្ដងពាក់ឲ្យស្អាតសង្ហា So what does it stand for? Stand for well, wearing black and white or gray stand for តើការដែលយើងពាក់អាវពណ៌អាវខ្មៅខោខ្មៅអាវឈុតអីហ្នឹងមានន័យយ៉ាងម៉េច Reliable, safe បាទការយើងពាក់អាវខ្មៅអាវសមានន័យយ៉ាងម៉េចមានថាអាចជឿជាក់បានសុវត្ថិភាពពាក់ក្នុងស្ថានភាពណាក៏បានអត់បញ្ហាអត់ឈឺក្បាលមែនទេ But probably a little bit more serious also ប៉ុន្តែផងដែរពាក់អាវឈុតអញ្ចេះមើលទៅរៀងដល់កម្មវិធីផ្លូវការអីផងណាបានពាក់កើតរៀងម៉ត់ចត់មើងម៉ាត់ So today I'm going to share with you how you can achieve success in any organization អញ្ចឹងមេរៀនបន្ទាប់នេះសំខាន់បងប្អូនសំខាន់មែនតើដើម្បីជួយយើងទទួលបានជោគជ័យនៅក្នុងអាជីពការងារយើងក្តីនៅក្នុងអាជីវកម្មដែលយើងធ្វើក្តីអញ្ចឹងសូមយកចិត្តទុកដាក់ It can be any industry, any business. It could be the traditional ones or some of the future jobs, businesses that our colleagues talked about earlier. ជំនាញបទពិសោធន៍អ្វីខ្ញុំនឹងបង្ហាញបន្ទាប់នេះគឺជាអ្វីដែលចាំបាច់នៅក្នុងវិស័យណាក៏យើងចាំបាច់ត្រូវការនៅក្នុងអាជីពការងារណានៅក្នុងជំនួយក្តីនោះអីក៏ដោយយើងត្រូវការជំនាញនេះជាចាំបាច់ដើម្បីយើងទទួលបានជោគជ័យក្នុងជីវិត So it applies to any organization អត់ចាំបាច់ត្រូវថាត្រូវតែធ្វើបែបផ្នែកនេះអត់ទេគ្រប់ផ្នែកទាំងអស់ត្រូវការជំនាញមួយនេះ And I like to use quiz also ហើយផងដែរខ្ញុំចូលចិត្តបរៀន
ហើយសួរជាសំណួរ So you can see that I also have some present. ឃើញទេមាន So មានវ៉ាន់ yeah, two types you can choose from. You can បាទវ៉ាន់នេះមានពីរពណ៌ទៀតសហើយនឹងនេះ if you answer correctly, you can come out and pick one up from there. បើយើង Okay? សួរហើយឆ្លើយត្រូវឡើងមកយកអំបត្តិខ្លួនឯង All right, I'll start with the first quiz. ឥឡូវចាប់ដើមសួរទៅហ្មងចាប់ដើម Okay. សួរ So what's the one thing you must have to become successful in any organization? Basically, it's the title of my talk. What do you think it is? សំណួរសួរថាបាទមាននៅលើ screen ហើយតើអ្វីដែលតើអ្វីមួយតែមួយឯងអ្វីមួយដែលអ្នកត្រូវតែមាន The ដើម្បី fastest ខ្លាយ one, ជាបុគ្គលដែលជោគជ័យនៅក្នុងអង្គភាពណាក៏ដោយនៅក្នុងអាជីវកម្មក្តីនៅក្នុងការងារក្តីតែត្រូវការតែមួយនឹងស្អីគេ the faster one was this gentleman, that But- lady. So, okay. តើ you សូ are ម the ឆ្លើយ first មួយ one. មើលអង់គ្លេសក៏បានខ្មែរក៏បាន Attitude. Good answer, but not the one I give you a present. ចំណាយល្អតែអត់តន់ត្រូវ Okay. Anyway, ថា so បងទទួលការ almost, បង្រៀនហើយនឹងធ្វើការជាក្រុម she's talking about quality. I am asking for some physical things. Physical. បាទវាមិនមែនជារឿងតាក់ទងនេះទេ So you wanna តែជា answer រឿង that មួយ question តាក់ទងទៅ again? នឹងគេហៅរូបវ័ន្ត Physical thing. So, you said, what did you say? មានអីគេនិយាយអាទី2 I think you're right. អាទី Say it. 2អីគេអាទី Teamwork. Yes, it's a team. The physical thing is a team. 2មានថា So- ជារឿងមួយដែលយើងធ្វើការជាក្រុម Yeah. ដើម្បីទទួលបានជោគជ័យនៅក្នុងអង្គភាពរបស់យើង It's strange. Wait. Yes, please. But Come no, out and take tomorrow- one of the present. Although I say, how do you get successful? But don't forget that if you want to be successful, you need a team. But and the- also teamwork. That's what I'm trying to say. អ្វីអត្តន័យខ្ញុំពិតវាច្រឡំសំណួរប៉ុន្តែចំណុចចម្បងខ្ញុំចង់បញ្ជាក់ហ្នឹងគឺថាដើម្បីយើងទទួលបានជោគជ័យដ៏ពិតគឺយើងត្រូវរៀនធ្វើការជាក្រុមហើយមានក្រុមការងារដែលរឹងមាំ Oh, is it the next one already? Okay. All right. Yeah, next បន្ slide. ទាប់ Yes, this slide. So you see, in this slide, where we see what? What do you see? មកនៅក្នុង slide នេះយើងឃើញអីគេ Actors, actresses, singers, they just won an award. They are standing in the stage and giving a thank you speech. បាទនេះគឺជាតារាសិល្បៈតារាសិល្បករតារាដែលល្បីតារាសម្ដែងដែលគាត់ឡើងទៅលើឆាកទទួលពានរង្វាន់ So ហើយ most គាត់ people, ឡើងថ្លែងអំណរគុណ most of them will say, thank you, mother, for raising me up to Chừng- such a good person. ចឹងគាត់ឡើងទៅថ្លែងអំណរគុណថាអូអរគុណដល់ឪពុកនិងម្ដាយខ្ញុំដែលបានចិញ្ចឹមខ្ញុំមក Some more braver ones, they will say, thank you, God, for giving me the talent. អ្នកដែលជឿព្រះអង្គហើយគេរៀងចង់ឲ្យថាជំនឿរឹងមាំគាត់ក្លាហានដែរគាត់អរគុណព្រះអង្គដែលបានប្រទានទេពកោសលនេះដល់ខ្ញុំ But not everyone is a Christian, so most of them, or all of them, will always say, thank you, the director, my director, thank you, my script writer, thank you, my costume designer, thank you for the tea lady who brings the tea and snacks for me. អញ្ចឹងសឹងតែខ្ញុំហ៊ាននិយាយថាសឹងតែអ្នកដែលឡើងទទួលពានគ្រប់គ្នាគាត់នឹងនិយាយថាអញ្ចេះអរគុណដល់អ្នកដឹកនាំរឿងអរគុណដល់អ្នកសរសេរ script អ្នកសរសេរ parole អរគុណដល់អ្នកដែលតុបតែងរាងកាយខ្ញុំមានរៀបចំសម្ភារបំពាក់ឲ្យខ្ញុំអរគុណដល់អ្នករៀបចំទឹកអរគុណគាត់នឹងនិយាយបែបនេះទៅកាន់ក្រុមការងាររបស់គាត់ So these are their teams. But- These are the teams, ពួក right? គាត់ទាំងអស់នោះទោះបីគាត់ទទួលពានតែម្នាក់គាត់វិញប៉ុន្តែពួកគាត់ទាំងអស់នោះជាក្រុមការងាររបស់គាត់ដែលនាំឲ្យគាត់ទទួលបានជោគជ័យហ្នឹង Even if they are famous by their own name, but actually But- behind them, they have teams behind ទោះ them. បីល្បីតែគាត់ទេមែនទេឈ្មោះគាត់ល្បីប៉ុន្តែដើម្បីឲ្យគាត់ទទួលបានជោគជ័យនេះត្រូវការក្រុមមួយនៅពីក្រោយដើម្បីលើកគាត់ឡើងដើម្បីជំរុញគាត់ឲ្យទទួលបានជោគជ័យ So teams are very important. So what are the benefits of having a team? អញ្ចឹងយើងឃើញអំពីភាពសំខាន់នៃក្រុមសំណួរថាតើអ្វីទៅជាអត្ថប្រយោជន៍នៃការដែលយើងមានក្រុម Skills and experience. បាទគាត់ថា Yes. ក្រុមការងារយើង More, មានសមាជិក more. ដែលមានជំនាញហើយនិងបទពិសោធន៍របស់គាត់ That lady over there. តើអ្នកផ្សេងទៀតតើក្រុមការងារ Yeah, យើង yeah, it's kind of saying the right thing. Let's go to the next slide. ឥឡូវទៅ slide បន្ទាប់ Next slide. So basically,
you have more resources. You have many people, so you have more resources. មានតែមិនមានថានៅក្នុងក្រុមការងារមួយយើងមានមនុស្សច្រើនអញ្ចឹងមានមនុស្សច្រើនមានថាយើងមានធនធានជាច្រើននៅក្នុងក្រុមរបស់យើង You have more ideas. យើងមានគំនិតផ្សេងពីគ្នា You have more energy. It's not just by yourself. ហើយ You have យើង more មាន people, ធម៌ right? ពលមនុស្សផ្សេងគ្នាក្នុងក្រុមហ្នឹង And then you have more perspectives because different people look at things differently. យើងមានទស្សនៈគិតខុសៗគ្នានៅក្នុងក្រុម Right. And then if you succeed, then you can share the credit. ផងដែរនៅពេលដែលយើងទទួលជោគជ័យយើងចែក credit ទៅកាន់គ្នា credit មានថាយើងចែកការសរសើរចែកជោគជ័យការសរសើរទៅកាន់គ្នាទៅវិញទៅមក If you fail, you can share the blame. បាទបើ So ជោគ not ជ័ so យ hard. យើងជោគជ័យទាំងអស់គ្នាបើប្រាជ័យយើងប្រាជ័យទាំងអស់គ្នា So with that, you can really be humble and have humility in the team, បាទ right? តាម So រយៈ this is ការ real. នេះយើងមានចិត្តបន្ទាបខ្លួនមានថាយើងទទួលកិត្តិយសទាំងអស់គ្នាយើងទទួលការបរាជ័យទាំងអស់គ្នាអញ្ចឹងយើងមានចិត្តបន្ទាបខ្លួនទាំងអស់គ្នា Next slide, please. សូមឆ្លើយបន្ទាប់ So this is a quiz. So anyone can answer this បាទ one នេះ can have គឺជា a សំ gift. ណួរណាឆ្លើយត្រូវឲ្យរង្វាន់ Can you form a sentence with the TEAM to Ani- make it sound a good សំណួរ definition សួរថា of team? ណាគេអាចបំពេញពាក្យកាត់អក្សរមួយអា T អក្សរអីគេ E អក្សរអីគេ A អក្សរអីគេ M អក្សរអីគេដើម្បីឲ្យចេញជា clear មួយ Wow. Again, no. Say again. សុំ Together, សុំនិយាយម្ដងទៀតបងនិយាយម្ដង Together. ទៀត everyone achieve. No, TEAM. បាទមិញ Next ច្រឡំ slide, yeah. V So like E please get one បាទសូម prize យក from រង្វាន់ here. មួយបាទ So very simple, right? Everyone can understand quite easily. Together, everyone achieves more. So But- you have to have a team. បកប្រែថាពាក្យថាក្រុមយើងអាចនិយាយជារួមទេថាយើងធ្វើការជាមួយគ្នាថានៅក្រុមជាមួយគ្នាគ្រប់គ្នាអាចសម្រេចការងារបានច្រើន Next slide, please. សូមឆ្លើយបន្ទាប់ Next slide, please. So, yes. So this is a scripture I like very much. It describes teamwork very well. នេះជាសុភាសិតមួយដែលខ្ញុំចូលចិត្តដែលពណ៌នាអំពីការធ្វើការជាក្រុម So I'll read the English one. Can you all read together with him in Khmer? បាទ Okay. គាត់នឹងអានអង់គ្លេសហើយយើងនឹងអានកាពីនេះជាមួយខកាពីជាមួយគ្នាជាភាសាខ្មែរណា As iron sharpens iron, so a man sharpens another man. តោះ1 2 3ដែករមែងសំលៀងដែកយ៉ាងណាមនុស្សក៏បង្រៀនគ្នាទៅវិញទៅមកយ៉ាងនោះដែរ It's very good, right? So you can see that if you're in a team, your teammate will help you to be better. ឃើញតែខកាពីយើងឃើញថាបើសិនយើងធ្វើការជាក្រុមមានថាសមាជិកក្រុមរបស់យើងអាចជួយយើងឲ្យយើងធ្វើការងារកាន់តែប្រសើរឡើង Next slide, please. សូមឆ្លើយបន្ទាប់ So, but you can have different environments inside a team. ប៉ុន្តែយើងទទួលស្គាល់ការធ្វើការជាក្រុមអាចមានបរិយាកាសពីរបរិយាកាសទី1គឺរូបភាពនេះតែម្ដង If there's a big table and But- in the middle there's a bowl of soup, you Tok- have a 3 feet long spoon. How do you eat around the table? This is a picture of that. នេះជារូបភាពមួយដែលមានទឹកស៊ុបឆ្នាំងស៊ុបមួយនៅកណ្ដាលតុហើយម្នាក់គេមានស្លាបព្រានឹងវែងអញ្ចឹងសំណួរថាតើគេអាចដួសស៊ុបហ្នឹងញ៉ាំខ្លួនឯងដោយរបៀបម៉េចបានដួសហត់ទឹកស៊ុបបានដោយរបៀបម៉េច Yeah, some of you have been here before would have seen it, but I think it's good for the new ones. So basically, if you are very selfish, each one are selfish, you cannot feed yourself. សំណួរនេះរូបភាពនេះបង្ហាញថាចេះថាបើសិនយើងជាបុគ្គលម្នាក់ដែលអាត្មានិយមយើងចង់តែខ្លួនឯងចង់អញដួសខោខ្លួនឯងហូបកាដត់ផឹកកាដត់មកវែងអញ្ចឹងឲ្យដួសមកផឹកខ្លួនឯងមិនកើត So you still always be, hungry, always angry. បាទបើយើងជាបុគ្គលម្នាក់ដែលអាត្មានិយមយើងនៅតែអត់បានញ៉ាំអញ្ចឹងមែនទេ Next slide, please. អរសូមយើងមើលរូបភាពមួយទៀត Next slide, please. So look at this way. ហើយយើងមើលរូបភាពនេះវិញតើវាថ្មីបរិយា If កាស you ថ្មី do នៃ it this ក្រុម way, But so you you feed feel each bad, other. យើងដួសទឹកស៊ុបមកយើងអត់ផឹកយើងហត់ឲ្យម្នាក់ទៀតនៅចិត្តយើងគាត់បច្ចុកគាត់ So everyone would have their food, and at the same time, you're very happy. បើយើងធ្វើការជាក្រុមបែបនេះគ្រប់គ្នាសប្បាយចិត្តគ្រប់គ្នាឆ្អែតមែនទេ So the next slide, please. Anyone have seen this picture ណា before? ម្នាក់ដែលធ្លាប់ឃើញរូបភាពនេះពីមុនមក These are wild geese. នេះ Okay, គេហៅ these ថា are wild ជា geese, right? កងាន Why do ព្រៃ have you ever thought about why do they fly in a V-shaped តែ formation? តែឆ្ងល់ទេរូបភាពនេះបង្ហាញពេលណាគឺចេញជាអក្សរ V រហូតហើយនេះបានជាសត្វកងានហ្នឹងវាហោះក្នុងទម្រង់ជាអក្សរ V អញ្ចឹង
Who can explain this? Can have a ប្រហែល present. អ្នកអាច huh? បញ្យល់ខ្ញុំមកបញ្យល់ខ្ញុំបានមានរង្វាន់ឲ្យ That one raise the hand. អូនៅខាងនោះ immediately. ម្ដង Yes. Only half of it. ត្រូវគិតពាក់កណ្ដាល Okay, because he's saying that the leader in the front and then the others will take turn. take turn បាទ But that's not the most important point. But it's That- half of it, okay? ត្រូវបានពាក់កណ្ដាលអត់តន់ត្រូវទាំងសង Anyone add? Yes. មានអ្នកចង់ថែម Same. ដូចគ្នា It's the same as ដូចគ្នា flap the wing. How? Yes, the lady. Not good enough. បាទ It's about the air, okay? It's about the air. I give you a បាទ hint. ត្រូវបានខ្លះឥឡូវខ្ញុំសូមបញ្យល់វាតកតទៅនឹងហេតុដែលបានកងានវាហោះជាអសរវីដោយសារតកតទៅនឹងសម្ពាធខ្យល់ You think the first bird have to work harder or the next bird harder? សំណួរគឺថាក្នុងកងានទាំងប្រមាណហ្នឹងកងានណាដែលហោះប្រើកម្លាំងខ្លាំងជាងគេ Yes. Almost. Okay, I think. But the first bird actually take the hit of the wind, and the second one already protected a little bit, so they don't need to work as hard. So the next one, the same thing. So everyone will be like that, but the first one will take turn. រូបភាពនេះគឺអញ្ចេះអត្ថន័យវាគឺអញ្ចេះដើម្បីឲ្យសត្វកងានហ្នឹងហោះបានឆ្ងាយជាក្រុមបានវាត្រូវការកងានដែលមុខជាមេហ្នឹងមុខជាមេកងានដែលនៅមុខដែលជាមេហ្នឹងគាត់ទទួលសម្ពាធខ្លាំងវាខ្យល់បុកមកគាត់ខ្លាំងប៉ុន្តែអាកងានខាងក្រោយសម្ពាធខ្យល់ដែលបុកមកគាត់ហ្នឹងគឺតាច់អញ្ចឹងគាត់អត់ត្រូវប្រើកម្លាំងខ្លាំងការហោះទេ The next slide, please. តទៀត See, in Khmer, please. Yes, you can read. Basically, if you fly like this in a team, in a V shape, you can fly 70% more. ចឹងមានន័យរូបភាពនេះមានន័យថាម៉េចបើយើងធ្វើការជាក្រុមដូចជាសត្វកងានដែលគាត់ហោះក្នុងទម្រង់ជាអក្សរ V អញ្ចឹងមានថាយើងសត្វកងានហ្នឹងអាចហោះទៅដល់គោលដៅសម្រាប់បានផលដល់ 70% So it's good to work in a team, isn't it? អញ្ចឹងមានន័យម៉េចយើងអាចបង្ហាញថាការដែលយើងធ្វើការជាក្រុមយើងអាចសម្រេចបានផលលទ្ធផលបានច្រើន So God is very nice to us. He's already showing to us why teamwork is important តាមរយៈធម្មជាតិតាមរ by យៈសត្វ watching nature. យើងអាចឃើញថាប្រជាម្ចាស់បានបង្ហាញយើងថាតើសារៈសំខាន់ប៉ុណ្ណាដែលយើងរៀនធ្វើការជាក្រុមវាបង្កើតផលបានច្រើនប៉ុណ្ណាចាឃើញក្នុងធម្មជាតិហើយ Next slide, please. Anyone been to California? ប្រហែលអ្នកដែលធ្លាប់ទៅរដ្ឋកាលីហ្វ័រញ៉ារដ្ឋកាលី Yes. What are these? មានអ្នកធ្លាប់ទៅឯកាលីធ្លាប់តែទៅស្អីគេ Redwood trees. These are redwood trees, sequoia trees. Yeah. And in fact, I'll show you. Next slide, please. Next slide. Look at how big they are. មើលយើងមើលដើមឈើនេះមិនខ្មែរថាម៉េចប៉ុន្តែដើមឈើនេះ The person is climbing ធំ on មែន the តើ tree, មើលមនុស្សទូចតែមួយ and a car can actually drive through the ហើយ tree ដល់ថ្នាក់ trunks. គេចោះខាងក្រោមដើម្បីឲ្យឡានបកាត់ដើមឈើនឹងទៀត So the biggest ones are 300 feet tall, which is like meter, yeah, 100 meter tall, and Jung- then 10 meter wide. បើយើងនិយាយអំពីទំហំនិងកម្ពស់វិញដើមឈើមួយនេះកម្ពស់វារហូតដល់100ម៉ែត្រហើយទទឹងវាប្រហែលជា10ម៉ែត្រ They have been in existence for a long time, they never fall down. ដើមឈើនេះមានអាយុកាលយូររាប់រយរាប់ពាន់ឆ្នាំហើយមិនដែលលំទេ Why do you think that they can stand so សំណួរ strong? សួរថាហេតុអីបានដើមឈើប្រភេទនេះវាអាចឈរមាំបានយូរយ៉ាងហ្នឹង Okay. Yes. The root. The root Yeah, but explain the root. សូមបញ្យល់រឿងម៉េច Okay. And the other one is She said go deep into the ground, but actually not true. It's actually very shallow. They go to about 10 feet, 3 meters only. តាមពិតចម្លើយហ្នឹងអត់តាន់ទៅទាំងស្រុងបើយើងនិយាយអំពីឫសវាចាក់ជ្រៅ Anyone can ដើម explain ឈើនេះ more? ចាក់បានតែ3ម៉ែត្រចុះក្រោមទេអត់បានជ្រៅជម្រៅបច្រើនម៉ែត្រទេ Yes. Exactly. Okay, I think he got it. Show the next slide, please. បង្ហាញស្លាយមួយទៀតឃើញ One press. So ឡើងមកយករង្វាន់ look at the root. Yeah, The but- root is very not deep, shallow, but they grow to the side. យើងមើលអំពីឫសវាអត់ជ្រៅទេប៉ុន្តែវាទៅចំហៀងប៉ុន្តែវាអីគេចម្បាច់វាទៅ And they ប្រ intertwine. តាក់ជាមួយនឹងដើមឫសឈើដតៃទៀត So even if they want to fall, they cannot because it's pulling. អានេះចង់ដួលក៏វាចង់ដួលវាក៏គេអត់ឲ្យវាដួលដែរដោយសារអាឫសផ្សេងទៀតវាប្រតាក់ជាប់ហើយហ្នឹងវាដួលមិនកើត The more important thing is that even if one tree doesn't have enough nutrition, he can get it from another tree. ចំណុចមួយ Wow. ទៀតនៃអំពីដើមឈើប្រភេទនេះគឺនៅពេលដែលវាឫសរបស់វាផ្ទាល់វាបឺត
អាសារធាតុចិញ្ចឹមពីដីអត់គ្រប់គ្រាន់វាទាញសារធាតុចិញ្ចឹមពីឫសមួយនៅចិត្តវា Isn't this very powerful? Show the next slide, please. សូមទៅ slide បន្ទាប់ See, it looks like a team, everyone hold their hands together, intertwined, and lift the other people up. ឫសមួយមិញដើមឈើមិញវាដូចជារូបភាពនេះអញ្ចឹងគឺម្នាក់ប្រទាក់ដៃគ្នាហើយព្យាយាមលើកម្នាក់ក្រុមការងារសមាជិកក្រុមការងារម្នាក់ទៅឡើង This is the strongest team. So when you work in the future, please try to help to build this sort of team. នេះគឺជារូបភាពនៃក្រុមការងារដល់ដូច្នេះយើងត្រូវចងចាំនៅពេលយើងចង់ទទួលជោគជ័យនៅក្នុងអាជីពការងារឬក៏អាជីវកម្មយើងជាមកសាងក្រុមការងារមួយដែលរឹងមាំដែលមានចិត្តតែមួយ The next slide, please. សូម slide បន្ទាប់ These are crabs. បាទនេះក្រុមការងារមួយប្រភេទទៀតដែរ They are alive, but the buckets do not need to have a lid. បាទក្រុមការងារប្រភេទនេះមិនបាច់ចាំដាក់កម្របបិទវាកុំឲ្យវាចេញពីត្រង់ទេអត់ចេញពីត្រង់ចេញពីអីគេ Why? កច្រែងឬក៏អីហេតុអីបានចាំបាច់ដាក់ប្រើកម្របហេតុអី Yes, green color. Exactly. Get a present. យក9 Next slide, please. ហើយហ្មង You see that when one climb up, the other pull it down. បាទអានេះអាសัตว์ច្រឡំអាសัตว์អាសរុ He's probably saying, okay, in បាទ a ដូចគាត់ team. និយាយចឹងទេថាអាមួយកំពុងស្ទុំអាមួយទៅបែងជើងបាត់ហើយហ្នឹងមែនទេ He's saying it already. បែងជើងឲ្យដួលបាត់ហើយហ្នឹងទាញតលាក់ It's like, I'm going to go out, I'm going to do this, but the other say, no, you're going to do it, I'm going to do that. បាទដូចជាថាមួយក្នុងក្រុមការងារមួយគេអូខ្ញុំនឹងធ្វើនេះអាមួយថាអេអត់ការទេកុំធ្វើអញធ្វើវិញ So someone want to do something, somebody pull him down, Nghe pull ta? his leg. អាមួយចង់ធ្វើអានេះអាមួយថាអញកុំធ្វើទុកអញអ្នកធ្វើឬក៏ខ្ញុំអ្នកធ្វើ These are the worst of teams, so please do not create this sort of teams បា in ទ the future. កុំបង្កើតក្រុមបែបនេះណានៅក្នុងក្រុមរបស់យើងកុំបង្កើតក្រុមបែបនេះ Next slide, please. សូមតទៀត Okay, a story. នេះគឺជាសាច់រឿងមួយ President Kennedy went to see or to visit NASA. You know NASA, right? The NASA. លោកបាទប្រធានាធិបតី Kennedy ជាប្រធានាធិបតីសហរដ្ឋអាមេរិកគាត់បានទៅលេងកន្លែងមួយគេហៅ NASA NASA គឺកន្លែងយានអវកាស So Kennedy is very friendly. He go to talk to this cleaner. អញ្ចឹងដោយសារតែលោកប្រធានាធិបតី Kennedy គាត់ជាបុគ្គលម្នាក់រួសរាយរាល់តែគាត់ឃើញអ្នកសម្អាតនេះគាត់ទៅជួប I'm President Kennedy. Who are you? What are you doing? គាត់ក៏បានណែនាំខ្លួនអូខ្ញុំឈ្មោះ Kennedy ជាប្រធានាធិបតី Kennedy ហើយតើអ្នកនៅទ្រីធ្វើអីហើយអ្នកជានរណា What are you doing? ហើយអ្នកកំពុងតែធ្វើអ្វី So what is his answer? សុំគិត You មើល can get a present if you get it. អ្នក That's សម្ the អាតនេះ first ឆ្លើយថា lesson. ម៉េច Yeah. What did he say? គាត់ឆ្លើយថាម៉េច Wow. Did you look at Google? You knew about this before. Fantastic. Get a book. បាទមកយកចម្លើយយករង្វាន់មួយគាត់ឆ្លើយត្រូវដឹងចម្លើយមុនអញ្ចឹងឆ្លើយត្រូវបេះដាក់ So normally people will say, I'm cleaning the place. ធម្មតាមនុស្សយើងគាត់ទូទៅគាត់ជាសម្អាតគាត់និយាយថាខ្ញុំជាអ្នកសម្អាត Or the most will we say, I'm cleaning the place so that other people can work well and better. បើអ្នកខ្លះគាត់រៀងចាក់គុំវិស័យវែងឆ្ងាយបន្តិចគាត់ថាអូខ្ញុំកំពុងសម្អាតកន្លែងនេះឲ្យស្អាតដើម្បីមនុស្សធ្វើការបានល្អ But this guy said, I'm helping to send someone to the moon. Wow. ប៉ុន្តែបុគ្គលម្នាក់ហ្នឹងគាត់និយាយបែបចាក់គុំវិស័យមានថាខ្ញុំកំពុងតែជួយមនុស្សខ្ញុំកំពុងតែបញ្ជូនមនុស្សទៅស្ថានប្រច័ណ្ឌ The next day actually became such a great news, because this answer was so good. Television, newspaper, everywhere will be talking about this person. គ្រាន់តែគាត់ឆ្លើយអញ្ចឹងបបកសែតសារព័ត៌មានល្បីចុះព្រាតតាមទូរទស្សន៍តាមកសែត We get some inspiration from this one. ពិតជាសម្ដីមួយដែលពេញទៅដោយភាពក្លាហាន What is the inspiration you can get from here? តើអ្វីទៅដែលយើងអាចរៀនបានចេញពីសម្ដីរបស់អ្នកសម្អាតម្នាក់នេះ This one can give a gift if you can. មកអ្នកណាឆ្លើយបាន9 Anyone? Why do you think what can you get from this? តើយើងអាចរៀនបានអីពីអ្នកសម្អាតម្នាក់នេះ It's good, but I think that the answer is this. I would say that the inspiration you can get from it is that the overall objective of an organization is more important than the individual role. បាទ អ្វីដែលយើងអាចរៀនបានពីសម្ដីរបស់លោកអ្នកសម្អាតម្នាក់នេះគឺថាអ្វីដែលគាត់និយាយមកគឺបង្ហាញរូបភាពមួយថាគោលដៅរបស់អង្គការឬក៏របស់អង្គភាពសំខាន់ជាងគោលដៅរបស់
សមាជិកក្រុមម្នាក់ Let's read the next slide. ឥឡូវយើងសូមមើលអំពី slide បន្ទាប់ Saint Francis of Assisi, one of the saints in Christian history, said something like this: Start by doing what's necessary, then do what's possible, and suddenly you are doing the impossible. បាទនេះគឺជា quote ជាសម្ដីរបស់អ្នកដឹកនាំម្នាក់អ្នកដឹកនាំជាគ្រូអាសាតម្នាក់គាត់ឈ្មោះ Francis Assisi គាត់មានប្រសាសន៍ថាអញ្ចឹងគាត់ថាចាប់ផ្ដើមធ្វើអ្វីដែលចាំបាច់មានថាយើងចាប់ផ្ដើមដោយធ្វើអ្វីដែលជាការងារចាំបាច់របស់យើងបន្តមកទៀតធ្វើការងារណាដែលយើងអាចធ្វើបាននោះមួយរំពេចនោះយើងនឹងអាចសម្រេចការងារដែលมันអាចសម្រេចបាន So you start by doing your role. What's necessary means you have to do your job, right? That's your job. If anything is possible, you should help to get it done. When everyone does that, actually the organization will do something impossible. សម័យមើលបើមនុស្សគ្រប់គ្នាមានកំណត់បែបអញ្ចឹងម្នាក់មានកំណត់បែបអញ្ចឹងគ្រប់គ្នាធ្វើអញ្ចឹងគ្រប់គ្នានោះមានថាគោលដៅដែលអង្គភាពដាក់នោះគឺនឹងអាចសម្រេចបានដោយយើងមិនអាចដោយយើងគេថាមិនអាចសម័យឃើញ Next slide slide បន្ទាប់ទៀត next ទៀត next Okay, so well I have talked about why you need a team and to be successful yourself you need to have a team but now I'm going to go into what you should do by yourself to be successful. ចឹងមិញតើតើនឹងក្រុមណាមិញតើតើនឹងក្រុមការងារដើម្បីទទួលបានជោគជ័យយើងត្រូវមានក្រុមមួយដែលរឹងមាំអញ្ចឹងផ្នែកមួយគឺក្រុមប៉ុន្តែផងដែរដើម្បីទទួលយើងឲ្យយើងទទួលបានជោគជ័យខ្លួនយើងក៏ត្រូវខ្លាចជាបុគ្គលម្នាក់ពូកែដែរ Okay. យើងតផ្នែកទី2នេះគឺតើតើនឹងបុគ្គលខ្លួនយើងម្នាក់ I'll start with the quiz. Okay, this is just listen to the story. There's a rich man in a town and he invited everyone to his big mansion for a party. បាទខ្ញុំចាប់ដើមចេញវិស័យរឿងមួយហើយជា quiz ជាសំណួរគឺមានម្នាក់សទ្ធីម្នាក់ក៏បានអញ្ជើញភ្ញៀវកិត្តិយសផ្សេងមកគេហៅថាវិមានរបស់គាត់មកផ្ទះរបស់គាត់ The highlight of the party he invited everyone to surround the pool, beautiful pool. អញ្ចឹងការប្រតិជប់លៀងអស់ហ្នឹងគឺធ្វើឡើងនៅជុំវិញអាងហែលទឹកមួយ He said, "Look at this pool. It's beautiful, isn't it? But there are many sharks inside." អញ្ចឹងក៏បាននិយាយទៅកាន់ភ្ញៀវកិត្តិយសរបស់គាត់ថាសូមមើលមកកាន់អាងហែលទឹករបស់ខ្ញុំនេះស្អាតណាស់ប៉ុន្តែសូមប្រយ័ត្នមានត្រីឆ្លាមនៅក្នុងអាងហ្នឹង If any one of you can jump into the pool and swim from one side to the other side, get up without being bitten by any sharks, I'll give him anything he wants. ហើយគាត់បានផ្ដល់ជាលក្ខណៈដូច challenge មួយទៅកាន់ភ្ញៀវកិត្តិយសទាំងអស់ថាបើអស់លោកស្រីណាដែលមានចិត្តក្លាហានហ៊ានហក់ចូលអាងហែលទឹកនេះហើយពីនឹងទៅដល់ត្រើយមកខាងដែលបានឲ្យត្រីឆ្លាមស៊ីបានខ្ញុំនឹងមានរង្វាន់ជូនដល់ជាទីគាប់ចិត្ត Before he finishes, someone already jumped into the water and swim from one side to the other side, dodging and darting all the sharks, and came up and stand there proudly. បាទមិនទាន់និយាយចប់ផងស្ទើរតែមានបុគ្គលម្នាក់ហោះប្រងចូលទៅក្នុងទឹកហោះនិយាយហោះច្រឡំហែលឡើងប្រថាប់អីគេ So ហែលឡើងទៅដល់រហូតដល់ត្រើយមកខាងក្រោកឡើងពើងទ្រូងប្រយ The rich man did not expect that, but since he did it, so he said, "Okay, well, you have done it. So what do you want?" អញ្ចឹងក៏ប៉ុន្តែអ្នកមានហ្នឹងគ្រាន់តែនិយាយលក្ខណៈលេងទេមិនលេងឲ្យនិយាយលក្ខណៈថាវាមិនអាចទៅរួចទេមានតែមានអាណាទៅហ៊ានហក់ចូលអាងហើយទឹកទេប៉ុន្តែដោយសារតែមានអ្នកដែលធ្វើបានហើយអញ្ចឹងគាត់ក៏ពេញតាមពាក្យសន្យារបស់គាត់ហើយចង់បានអី So my question actually will win a prize is what did this person ask for? Wow. សំណួរ He's the fastest, is it? បាទសួរដល់បងប្រៃឆ្លើយបាត់ហើយអញ្ចឹង You understand? Yeah. But everyone understand, huh? No, I didn't understand. But I think he did it. So, a lot of people say, oh, maybe you should feed the shark so that next time anyone go inside, the feed the sharks are full, so they will not bite the people. But kalauនិយាយថាចេះគាត់ថាលោកមុននឹងហៅប្រតិជប់លៀងហើយយើងមកជួបលៀងអញ្ចឹងលោកឲ្យចំណី
ឆ្លាមនឹងឲ្យទៅវាឆ្អែតទៅហើយដល់ពេលយើងចង់ទឹកទៅវាអត់ស៊ីយើងទេវាឆ្អែតហើយ Yeah, so that's one possibility. The other បាទនេះគឺជា possibility ចម្លើយមួយដែលគេនិយាយ is ចឹង that, please next time don't do this sort of very cruel game. It's not good. ហើយអ្នកខ្លះទៅគាត់និយាយថាចេះគាត់ថាលោក game ការប្រកួតអញ្ចឹងមកដូចសាហាវលោកកុំធ្វើអញ្ចឹងថ្ងៃលើក្រោយ But he said, actually, I think he said it already. Please get me the one who pushed me into the water and punish him. ប៉ុន្តែតែពិតហ្នឹងហើយអានេះជា possibility ជាអ្វីដែលគេអាចឆ្លើយប៉ុន្តែយើងមើលជាក់ស្ដែងបុគ្គលដែលគាត់ធ្លាក់ទឹកនោះគាត់ឡើងទៅកំផឹងស្វែស្វាទៅដល់ថយមកខាងនោះគាត់ប្រកាសជាសួរអាណាហុញអញ Come on and get the present. Okay, why do I want to share with you this story? ហេតុអីបានខ្ញុំសួរថាហេតុអីបានខ្ញុំនិយាយរឿងយើង What កំ I'm ប្លែង trying ហ្នឹង to share with you is that God has already given us a lot of capabilities in us. បាទរឿងកំប្លែងនេះមានន័យអស់វាណាមានន័យវាមានន័យមិនមែនថាយើងមើលពីបុគ្គលម្នាក់ហ្នឹងសួរថាគាត់មានសមត្ថភាពគាត់ខ្លាំងអត់ហែលបណ្ដាំងមួយត្រីឆ្លាម See, this person, he could have done it, but he wouldn't do it unless some people push him in. And actually, he could do it. ប្រជាម្ចាស់ប្រទានអំណោយទានប្រទានទឹកកសប្រទាននៅដងពិសេសក្នុងយើងមែនតើប៉ុន្តែពេលខ្លះយើងអត់ប្រើវាទេដល់មានអ្នករុញដូចរឿងហ្នឹងរុញព្រោះបាទនោះចេញទាំងអស់ក្បាច់គុណទាំងប៉ុន្មានចេញទាំងអស់ So God has already blessed you with great capabilities, okay? ចឹងសូមចាំ Everyone តាម has រយៈសាច់រឿងនេះយើងអាចរៀនមកថាប្រជាម្ចាស់ប្រទានអំណោយទានអ្វីដែលពិសេសនៅក្នុងយើងច្រើនណាស់ So now I'm going to share with you what you need to do to be successful. ឥឡូវអាមុនទៅក្រុមណាឥឡូវនេះយើងផ្ទាល់តើយើងធ្វើមិនខ្លះដើម្បីឲ្យយើងទទួលបានជោគជ័យ It's just as simple as ABC. បាទវាសាមញ្ញដូចបកចេក Okay. និយាយថាសាមញ្ញដូច ABC វាអក្សរ Before that, ABC ប៉ុន្តែខ្មែរយើង yeah, okay, it's correct. So some definition first. ឥឡូវយើង Number មើល one. និយមន័យសិនថាជោគជ័យហ្នឹងវាមិនម៉េចជោគជ័យវាខុសពីមនុស្សខុសគ្នាច្រើនមនុស្សម្នាក់គាត់ខុសគ្នាអំពីជោគជ័យ You have to define your success. What is success? Some people is power, some people is status, some people is money, some people is impact. បាទជោគជ័យមនុស្សម្នាក់ខុសគ្នាជោគជ័យអ្នកខ្លះគាត់ឲ្យនិយមន័យជោគជ័យរបស់គាត់គឺមានលុយច្រើនអ្នកខ្លះអំណាចអ្នកខ្លះទៀតបនស័កអ្នកខ្លះទៀតអីគេការជាឥទ្ធិពលរបស់គាត់ How many want to have money ហ្នឹងណាចង់បានលុយ for their job? ចង់បានលុយមកនេះ Very honest. យើង Good, ត្រង់បា good. ច់ចាប់រឿងនេះណា How many ខំត្រូវ want ពេក to ទេ have? កុំធ្វើពេកនិយាយថាម៉ែអ្នកចង់បានលុយ How many define your success as impact on the ប្រហែល people around ប្រហែល you? អ្នកឲ្យនិយមន័យជោគជ័យរបស់យើងគឺជាការជាឥទ្ធិពលវិជ្ជមានទៅកាន់មនុស្ស Well, quite a lot. Very good. បាទល្អ I think more or less these are the good motivation, I would say. Now, the next one is regardless of how you define it, regardless of whether it is for-profit organization or non-profit organization, the only measurement is whether you deliver result or not. ចំណុចសំខាន់គឺអញ្ចេះជោគជ័យរបស់មនុស្សទោះបីជាគេលុយក្តីបណ្ណៈឋានៈបុណ្យស័ក្តិក្តីចំណុចរួមទោះបីជាយើងធ្វើការនៅក្នុងវិស័យរកស៊ីមានថាចំណេញអង្គការឬក៏អង្គភាពរកប្រាក់ចំណេញក្តីឬក៏អង្គការមិនរកប្រាក់ចំណេញក្តីចំណុចជោគជ័យគឺជាការដែលយើងផ្ដល់លទ្ធផលឲ្យគេមែនទេយើងផ្ដល់លទ្ធផលឲ្យគេតាមឲ្យគេរំពឹងទុកអាហ្នឹងគឺជាជោគជ័យ Okay, now I'm going to share with you the A, B's, and C's. The first one, A, is only one A. ឥឡូវយើងមើលអំពីស្អីគេ A B C ហ្នឹង A Only one, yes, ពាក្យហ្នឹងមានន័យ A. ម៉េច A ហ្នឹង A is accountability. Well, it's different from responsibility because responsibility is a bit plain, but accountability is very strong. Like, ask me if, anything about this thing, you ask me. If it is good, bad, wrong, ask me. ពាក្យអង់គ្លេស accountability ភាសាខ្មែរយើងភាសាអ្នកខ្លះគេបកប្រែថាកណន័យភាពប៉ុន្តែភាសាដែលងាយយល់ហ្មងវាជាការទទួលខុសទទួលត្រូវមិនថាចង់ដឹងរឿងអីសួរខ្ញុំមានបញ្ហាអីសួរខ្ញុំខ្ញុំជាអ្នករ៉ាប់រងខ្ញុំជាអ្នកទទួល You cannot complain and say that, oh, it's not my responsibility, it's his fault or their fault. You cannot say that anymore.
បាទមានថាបើយើងជាបុគ្គលម្នាក់ដែលមាន accountable ជាបុគ្គលម្នាក់ដែលមានការទទួលខុសនិងការទទួលយកត្រូវហ្នឹងមានថាបើយើងក្រុមការងារធ្វើខុសអត់អាចបន្ទោសដោយសារអ្នកនេះធ្វើខុសអញ្ចឹងទៅរកគាត់ទៅអ្នកហ្នឹងយើងទទួលយកទាំងស្រុងនៅការងារនៅលទ្ធផលដែលយើងធ្វើ Next slide, please. សូមទៅបន្តទៀត So the B's, I have 2 B's. Next បាទ slide, អ please. ញ្ចឹងឥឡូវ A យើងឃើញមានពាក្យថា Next slide, accountability Yes. Be the best at whatever you do. B មាន2 B ទី1មានថាគ្រប់កិច្ចការដែលអ្នកធ្វើចូលធ្វើឲ្យល្អបំផុតហ្នឹងជា B មួយណា Yes. For example, even if let's talk about the cleaning guy, right? The janitor. ឥឡូវយកឧបមាត្រឡប់ទៅរកឧទាហរណ៍បុគ្គលជាអ្នកសម្អាតម្នាក់ If you sweep the floor, do you sweep it from one side to the other side and take it, or do you sweep every time you sweep something you take it up, or do you sweep everything to the middle and put it into the bucket? ឥឡូវយើងមើលអំពីឧទាហរណ៍អ្នកសម្អាតរបៀបគាត់បោសមានច្រើនរបៀបបោសទលីដីបោសដីបោសសម្រាមហ្នឹងអ្នកខ្លះគាត់បោសប្រមូលពីជ្រុងម្ខាងទៅជ្រុងម្ខាងអ្នកខ្លះទៀតប្រមូលដាក់ម្ដុំដាក់កដាលបោមកកដាលគាត់កើបម្ដងអ្នកខ្លះទៀតបោសបានជុំកើបម្ដងជុំកើបបោសមកកន្លែងកើប You ask me which one is best, I don't know. បើសួរខ្ញុំថាអញ្ចឹងវិធីណាទៅដែលល្អបំផុតខ្ញុំអត់ដឹងទេ You have to find out yourself. You have to come up with the best way to do it. មានតែខ្លួនយើងផ្ទាល់ដែលជាអ្នកធ្វើការងារនឹងទេដែលយើងដឹងថាតើវិធីណាដែលវិធីល្អបំផុតមែនទេ Why do you want to do that? Because one day you can go and tell your boss, boss, I'm quitting. អញ្ចឹងឧទាហរណ៍បើសិនយើងជាបុគ្គលដែលធ្វើការបានល្អបំផុតណាដល់ពេលមួយយើងចាប់ចូលទៅកាន់ចង្វាយយើងទៅកាន់មេយើងថាមេខ្ញុំចង់ឈប់ធ្វើការ So the boss will say, oh, don't quit because you're my best cleaner. If you quit, I have no one who can clean as well as you. បើយើងជាបុគ្គលិកដែលល្អបំផុតធ្វើការងារដែលអស់ពីចិត្តអញ្ចឹងមេយើងនឹងនិយាយថាចេះអូកុំឈប់អីខ្ញុំមើលទៅអត់មានបុគ្គលិកណាដែលល្អធ្វើការល្អយកចិត្តទុកដាក់ដូចអ្នកឯងទេ Then this cleaner says, don't worry, boss. Tomorrow I'm going to start my own cleaning service business. Maybe you can become my first customer. ដោយសារតែយើងជាបុគ្គលដែលល្អអញ្ចឹងធ្វើការងារល្អអញ្ចឹងយើងជប់យាយប្រាប់មេថាចេះអត់អីទេមេបើមេឯងនៅស្រឡាញ់ខ្ញុំជប់ពីនឹងទៅខ្ញុំបើកអាជីវកម្មសម្អាតបផ្ដល់សេវាសម្អាតអញ្ចឹងមេឯងអាចជួលខ្ញុំមុនអញ្ចឹងមេឯងអាចជាអតិថិជនដំបូងរបស់ខ្ញុំបាន Next slide, please. So you can do very well with you become the best. You can do very well, right? អញ្ចឹងថាការដែលយើងធ្វើអ្វីមួយដែលអស់ពីចិត្តធ្វើអ្វីដែលល្អបំផុតហ្នឹងគឺយើងទទួលបានផលល្អ So the next B, 2 B's, right? This is second B is to think and act as if you were the boss. អញ្ចឹង B ទី1យើងដឹងណាធ្វើអ្វីអស់ពីសមត្ថភាពរបស់យើងអស់ពីចិត្តរបស់យើងឬក៏ធ្វើឲ្យល្អបំផុត B ទី2មានថាយើងត្រូវចេះវឹកហាត់ខ្លួនយើងឲ្យយើងចេះរៀនគិតរៀនធ្វើឲ្យដូចជាចវាយ So I'm not saying you should pose like you're the boss. ខ្ញុំនិយាយអញ្ចឹងមានថាបានយើងបោះក្លៀកបឡោយដើរពើងទ្រូងបឡោយមិនមែនអញ្ចឹងទេ I'm saying that if your boss is in the same situation, what would he do? Then do that. មានតែមួយកន្លែងនេះមានន័យថាបើសិនបើចវាយរបស់យើងធ្វើការងារហ្នឹងតើគាត់ធ្វើបែបម៉េចបើសិនមេយើងគាត់ធ្វើការងារហ្នឹងគាត់ធ្វើម៉េចអានេះជាការគិតបែបអញ្ចឹង So in your mind you have already risen to a different level. មានតែម៉េចយើងផ្លាស់ប្ដូរការគិតពីការគិតបែបកូនចៅមកការគិតបែបជាថកែការគិតធ្វើជាមេគេវិញ So what's the next best thing to do is actually to think and act as if you are the boss's boss. អញ្ចឹងមានប៉ុន្តែអានេះល្អណាស់ប៉ុន្តែអាមួយទៅកាន់តែល្អជាងនឹងទៀតអាមួយទៅកាន់ល្អជាងនឹងមែនទេយើងត្រូវរៀនគិតរៀនធ្វើឲ្យយើងឲ្យដូចជាចវាយរបស់មេយើងទៀតអានោះកាន់តែសាហាវប្រយភាសាខ្មែរយើងអានោះកាន់តែលយហ្មង Okay, let's go. គិតដូចមេយើងហ្នឹងគិតដូចមេរបស់គាត់ទៀត Let's go to the next slide. ឥឡូវយើងទៅ C, we have 3 C's. ឥឡូវ B យើងមាន 2B ណាឥឡូវយើងចូល C យើងមាន C 3 Is communicate with clarity, communicate with confidence, communicate with connection. ប្រស័យតាក់ទងដោយភាពច្បាស់លាស់ប្រស័យតាក់ទងដោយភាពជឿជាក់ភាពទំនុកចិត្តលើខ្លួនឯង
នឹងប្រស័យតកតងដោយមានការផ្សារភ្ជាប់ជាមួយនឹងទស្សនិកជនរបស់យើងឬអ្នកស្ដាប់ដែលយើងនិយាយជាមួយនឹង The first one and second one very easy, but the third one is difficult because, you know, have you been in a situation where you talk to someone, the person is looking at the watch and then looking up somewhere, you know, and shaking a leg, and what does it mean? បាទអាពេលដំបូងហ្នឹងប្រស័យតកតងដល់ភាពច្បាស់លាស់ទំនុកចិត្តហ្នឹងអាហ្នឹងស្រួលទេអត់សូវបាក់ទេប៉ុន្តែអាទី3ទៅប្រស័យតកតងដល់មានភាពច្បាស់លាស់តែធ្លាប់ជួបស្ថានភាពមួយក្នុងជីវិតយើងផ្ទាល់និយាយទៅកាន់ណាម្នាក់បែរទៅណាផ្សេង He may not be interested. ដៃមើលនាឡិកាដល់ម៉ោងបាញ់ធុញនិយាយដៃជួបស្ថានភាពហ្នឹងហ៎ He's probably not interested in what you're saying, so you have to look at his eyes and take the cue. Is he interested in what I'm talking about? So you have to connect with អាហ្នឹងមានថាបើយើងជួបស្ថានភាពអញ្ចឹងមានថាយើងនិយាយទៅកាន់គេយកឲ្យមានភាពផ្សារភ្ជាប់ជាមួយគេទេមានថាយើងត្រូវមើលត្រូវមើលអេយ៉ាបតរបស់គេកាយវិការរបស់គេតើគេចាប់អារម្មណ៍ខ្ញុំអត់តើគេយល់អ្វីខ្ញុំនិយាយអត់ឬក៏មើលគេធុញខ្ញុំហើយ So, you know, this would be the 3 C's. So if you know A, B, and C's, you already at least halfway to your success. បាទគ្រាន់តែយើងចេះ A B C ហ្នឹងចេះ A B C ហ្នឹងអា3មិញយើងរៀនមិញណាយើងជោគជ័យបាន 50% បាត់ហើយយើងជោគជ័យបានពាក់កណ្ដាលផ្លូវបាត់ហើយ But if you don't remember anything, please remember the second B. បាទថ្ងៃនេះបើរៀនមួយថ្ងៃហ្នឹងច្រើនពេកអត់ចាំអាណាទេចាំតែអា B ទី2អាគិតដូចជាចវាយគិតដូចជាមេចាំតែអាហ្នឹងទៅបានហើយ Which is to think and act like your boss. That one will get you all the way up. បើយើងមានផ្នត់គំនិត Yeah. អាបែប B ទី2ហ្នឹងវាថាយើងគិតហើយយើងធ្វើដូចជាចវាយអាហ្នឹងវាថាយើងជោគជ័យបាត់ហើយ The next slide, please. សូមស្លាយបន្ទាប់ So other than this ABC, you need more, okay? ប៉ុន្តែយើងមិនមែនគ្រាន់តែត្រូវការតែប៉ុណ្្នឹងទេយើងត្រូវការថែមទៀតយើងត្រូវរៀនចំណុចផ្សេងទៀតដើម្បីយើងទទួលបានជោគជ័យជីវិត All great works of wonder involve hard work. You know, look at the left side, the Great Wall, and then the fantastic Angkor Wat. រាល់គេហៅថារាល់ស្អីគេwonder ភាសាខ្មែរថាម៉េច Okay. ភាពអស្ចារ្យឬក៏អច្ឆរិយៈរាល់ទាំងភាពអច្ឆរិយៈ Cambodia wonder ប្រទេសកម្ពុជាជាប្រទេសអច្ឆរិយៈមែនទេរាល់ទាំងភាពអច្ឆរិយៈដែលធំដែលសម្រេចបាននៅទូទាំងសកលដែលគេគិតថាវាមិនអាចទៅរួចវាត្រូវការឲ្យយើងមានការ hard work ការដែលយើងខំប្រឹងធ្វើការយ៉ាងខ្លាំង Then the Empire State Building, the Jesus statue in Brazil, and also the Hong Kong Macau Bridge. These are all fantastic works of wonder. យើងមើលអំពីរូបភាពអច្ឆរិយៈទាំងអស់នេះដូចជាមហាកំពែងនៅចិនអង្គរវត្តរូបព្រះយេស៊ូវនៅប្រទេសប្រេស៊ីលស្ពានដែលវែងជាងគេបំផុតនៅក្នុងលោកនៅប្រទេសចិនដែលទៅបន្សង់ហើយឆ្នាំមុនហើយនៅអគារដ៏ខ្ពស់បំផុតនៅទីក្រុងនៅអាមេរិក Do you think you can have this sort of great work without hard work? សួរថាតើសមិទ្ធផលដ៏ធំធេងដ៏មហោស្ចារ្យទាំងអស់នេះអាចសម្រេចបានអត់បើមានការខិតខំប្រឹងប្រែងយ៉ាងខ្លាំង Next slide, please. So, next slide, please. សូមស្លាយបន្ត In the same token, in business, any organizations usually have teams that have great work ethics. ដូច្នេះហើយដូចគ្នាអញ្ចឹងដើម្បីឲ្យអង្គការឬក៏ឲ្យក្រុមជំនុំឬក៏អាជីវកម្មដើម្បីទទួលបានជោគជ័យយ៉ាងខ្លាំងលុះត្រាតែសមាជិកក្រុមមួយហ្នឹងគាត់មាននៅការដែលមានថាផ្នែកកម្លាំងមួយថា work hard ធ្វើការយ៉ាងខ្លាំង He's already explained it. Great work ethics normally means you focus on the work and work very hard. So this is actually important. ម្នាក់ត្រូវតែផឹងប្រែងទាំងអស់គ្នា So I will show you a few leaders. Next slide, please. បាទឥឡូវយើងមើលអំពីរូប They usually have very good leaders with great work ethics. The first person, he actually sent emails out to employees at 4:30 in the morning. បាទនេះគឺជាបុគ្គលអ្នកដឹកនាំមានថាដែលគាត់យើងនិយាយថាគាត់ work hard គាត់ខំប្រឹងធ្វើការ Anyone can guess who is can have a ជា present. អ្នកដែលចាប់ផ្ដើមផ្ញើ email ទៅបុគ្គលិកគាត់តាំងម៉ោង 4 កន្លះព្រឹកម៉ែអ្នកដឹងបុគ្គលហ្នឹងជានរណាអត់ I'm giving you some hint. What is this? Steve Jobs Almost. That's the founder. បាទ Steve បាទនៅក្នុង Apple ក្រុមហ៊ុន Apple ដូចគ្នាអ្នកបលែ Apple ប៉ុន្តែមិន Steve Jobs ទេ Steve Jobs ជាស្ថាបនិក Who is now running? តែនរណាដែលជាអ្នកដែលផ្ញើ email តាំងម៉ោង 4 កន្លះព្រឹកនៅក្នុងក្រុមហ៊ុន Apple
Okay, you got a prize. បាទ Team Coke. ណាគេឆ្លើយទៅវិញ Team Coke Yeah. So the second one is also famous company. The lady leaves 5:30 in the morning and go to work, go home, then have dinner with children and get online again, work until very late. បុគ្គលទី2ជាស្ត្រីគាត់ក៏ជាបុគ្គលដែលខំប្រឹងធ្វើការយ៉ាងខ្លាំង Famous គាត់ company. ចេញពីផ្ទះ Famous ម៉ោង company. 5កន្លះព្រឹកទៅធ្វើការរហូតហើយមកវិញញ៉ាំបាយល្ងាចហើយញ៉ាំបាយចុកបាយចុកកូនហើយកូនគាត់នៅតូចណាចុកបាយចុកកូនហើយកូនដេកហើយគាត់ទៅធ្វើការទៀតគាត់ធ្វើការត My ទៀតជា face. ស្ត្រី Face ស្ត្រី what? What company is this? ក្រុមហ៊ុននេះដែលមាន face Face. តែចាប់ដល់ពី face Facebook Facebook. Who's បាទ the តើស្ត្រីនឹងជា Who's អ្នក the ណា lady? Who's that? Cheryl? Who's that? Cheryl? Oh, Pastor knows. Then please another one. ណាគេស្គាល់ឈ្មោះគាត់ស្ត្រីម្នាក់ឈ្មោះអី Cheryl what? No, Sherilyn. Okay, I don't think anyone knows. Cheryl Sandberg. She is. Cheryl Sandberg. Yeah. So the next companies, I think maybe you don't know, General Electric has Jeff Immelt, who works 100 hours a week for 24 years. បាទបុគ្គលទី3គាត់ធ្វើការនៅក្រុមហ៊ុន General Electric ហើយគាត់ធ្វើការរយៈពេល24ឆ្នាំណាក្នុងរយៈពេល24ឆ្នាំហ្នឹងគាត់ធ្វើការ100ម៉ោងក្នុងមួយសប្តាហ៍ Nissan Renault's CEO Carlos Ghosn works morning from 7 o'clock in the morning till 11 p.m. So his nickname is Mr. 7-Eleven. បាទបុគ្គលទី4គេដាក់ងារគាត់បណ្ដោយគេដាក់ងារគាត់ 7-Eleven មិនមែនហាង 7-Eleven ទេណាដោយសារតែគាត់ធ្វើការងារ 7-Eleven 7ម៉ោងច្រឡំ7ថ្ងៃក្នុងមួយសប្តាហ៍ហើយមួយថ្ងៃធ្វើការ11ម៉ោងគាត់ធ្វើការតាំងម៉ោង7ព្រឹកដល់ម៉ោង11យប់ Oops. Okay. Anyway, I have the real pictures. Anyway, so now I think next slide. សំស្លាយបន្តទៀត So we talked about the importance of hardworking, being hardworking, great work ethics. But you need to have leadership. Any company that wants to be successful has to have a leadership engine. ចឹងយើងនិយាយគុណសម្បត្តិមិញតើតើនឹងការ hard work ការខំប្រឹងធ្វើការប៉ុន្តែដើម្បីជោគជ័យមួយទៀតនៅក្នុងក្រុមនៅក្នុងអង្គភាពយើងគឺយើងត្រូវមានអ្នកដឹកនាំ We always say that God, when God wants to achieve something great, He calls upon leaders. Now these are very simple ones. What's the one on the left? Who's that? យើងមើលយើងនៅពេលដែលប្រជាម្ចាស់ Created the Israel nation. ការណាមួយព្រះអង្គតែងតែត្រាស់ឲ្យអ្នកដឹកនាំយើងមើលពីរូបភាពទី1ណាគេ Yes, come and get a book from me. Abraham. បាទ What is the one on the right? ចាហាស្ដាំណាគេ Moses, come and get a book. All right, so you see, God will call upon leaders. So any organization, anyone who wants to be successful has to be a leader. បាទគ្រប់គ្នាគ្រប់អង្គការអង្គភាពដែលចង់ទទួលជោគជ័យគឺត្រូវមានអ្នកដឹកនាំដែលរឹងមាំសូមបន្តទៀត Next slide, please. សូមបន្ត Next slide, please. Yeah. So, but a lot of people say, well, I'm not a manager, I'm not CEO, I cannot lead. But that's wrong. មានជំនឿខុសអ្នកខ្លះគិតខុសអញ្ចេះគាត់គិតថាលោកគ្រូខ្ញុំអត់មានទូនាទីផងហ្នឹងអត់មានទូនាទីជាអ្នកដឹកនាំអត់មានទូនាទីជាការខាងនេះខាងនោះហ្នឹងខ្ញុំដឹកនាំមិនទៅ So if you want to be successful, even if you don't have a title of a manager or CEO or whatever, just lead from where you are. សូមចាំបើយើងចង់ទទួលបានជោគជ័យក្នុងជីវិតទោះបីជាយើងអត់ទាន់មានទូនាទីឬក៏មុខងារតំណែងជាអ្នកដឹកនាំក៏ដោយសូមចាប់ផ្ដើមកន្លែងណាយើងធ្វើរាល់ថ្ងៃហ្នឹងចាប់ផ្ដើមពីកន្លែងយើងនៅហ្នឹងទៅ Next slide, please. So, next slide, please. សូមបន្តទៀត Okay. Basically, this is my own story. I started work after 3 years. I become very successful. Only 3 years because I will give you why I did it. Actually, after 3 years, I became one of the 3 businesses head. បាទខ្ញុំនិយាយពីប្រវត្តិជាក់ស្ដែងជីវិតរបស់ខ្ញុំផ្ទាល់ជីវិតរបស់គាត់ជីវិតខ្ញុំជីវិតគាត់ផ្ទាល់ក្នុងរយៈពេល3ឆ្នាំដែលគាត់ធ្វើការនៅក្នុងក្រុមហ៊ុនហ្នឹងតែ3ឆ្នាំទេគាត់ឡើងទៅខ្លាយជាមេគ្រប់គ្រងលើនាយកដ្ឋាន3 I rose up 5 ranks. មានថាបើយើងក្នុងរយៈពេល3ឆ្នាំនេះបើនិយាយអំពីតំណែងដែលគាត់ត្រូវឡើងគាត់ឡើងផ្លោះ All by doing a few things. ឡើងផ្លោះតំណែងចំនួន5រហូតដល់ឡើងដល់ទីកំពូលក្នុងរយៈពេល3ឆ្នាំ Yeah, it's actually quite simple, straightforward. Like, if there's nothing, for example, this American company did not have brochures in Japanese. I raised my hand within 2 months. They are all
the brochures are all in Japanese. បាទនេះគឺជាក្រុមហ៊ុនអាមេរិកហើយក្រុមហ៊ុននេះរកស៊ីនៅជប៉ុនដោយសារក្រុមហ៊ុននេះរកស៊ីនៅជប៉ុនហើយគេត្រូវការធ្វើ brochure អាគិតទៅបានផ្សព្វផ្សាយផលិតផលក្រុមហ៊ុនហ្នឹងជាភាសាជប៉ុនអត់មានអ្នកធ្វើអត់មានអ្នកគេចង់ធ្វើអញ្ចឹងគាត់ស្វែងចិត្តថាទុកខ្ញុំធ្វើខ្ញុំអ្នកធ្វើញ៉ាំពេល2 ខែក្រោយមកគាត់ធ្វើហើយស្រេចឲ្យក្រុមហ៊ុន Yeah, in the company, many the general managers they like to keep the information. They don't give the salesman, the engineer. អញ្ចឹងមេហ្នឹងគេអត់ចង់ផ្ដល់ព័ត៌មានទេគេអត់ចង់ផ្ដល់ព័ត៌មានហើយអ្នកដែលខាង engineer ខាងវិស្វកម្មក៏គេអត់ចង់ធ្វើការងារហ្នឹងដែរតែមិនមែនជំនាញរបស់គេ So I actually went to talk to them and persuade them to let me get all the information and categorize them into the binders. And then anyone who wants those information just come to me. អញ្ចឹងខ្ញុំក៏បានជួយជាអ្នកសម្របសម្រួលមែនថាខ្ញុំក៏ជួបខាងមេមួយដើម្បីប្រមូលព័ត៌មានពីពួកគាត់ទាំងអស់ហើយខ្ញុំច្រងក្រងចេញជាសមីមួយហ្នឹងខ្ញុំដាក់ឈ្មោះធំត្រូវខ្ញុំរៀបចំតាមចំណាត់ថ្នាក់របស់វាឈ្មោះផ្នែកអីរបស់វាអញ្ចឹងអ្នកណាដែលចង់បានព័ត៌មានពីអីគេចង់បានដឹងអីគេមកហៅខ្ញុំឲ្យ So I became the go-to person, meaning that when a salesman wants something, he goes to the general manager. He said, "Go to Davy Lau." បាទអញ្ចឹងខ្ញុំបានខ្លាយជាបុគ្គលម្នាក់ដែលគេថាចង់បានអីទៅគាត់ទៅចង់រកអីទៅគាត់ទៅអញ្ចឹងបើសិនផ្នែកទីផ្សារគេចង់បានព័ត៌មានទៅផ្នែកទីផ្សារគេសួរមេរបស់គេអញ្ចឹងមេរបស់គេថាទៅរក Davy ទៅ Davy ដឹងហើយរឿងហ្នឹង So I did the same thing with trade show exhibitions. អញ្ចឹងខ្ញុំក៏បានធ្វើដូចគ្នាទៅនឹងមុនគេហៅថាកម្មវិធីតាំងពីពណ៌មួយរៀបចំកម្មវិធីតាំងពីពណ៌មួយ So is that straightforward? You just lead from where you are. When I was promoted to be even more senior than the people older than me, they did not complain. អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមពីកន្លែងដែលយើងពីតួនាទីដែលយើងស្ថិតនៅពីកន្លែងដែលយើងស្ថិតនៅពេលយើងចាប់ផ្ដើមដំឡើងឋានៈទៅកាន់តួនាទីមួយខ្ពស់គេឃើញអំពីសមត្ថភាពយើងតាគេអត់មានល្អទេថាអ្នកនេះស័ក្តិសមទទួលទេព្រោះគាត់ជាមនុស្សដែលធ្វើពិត So let me summarize how you can also lead from where you are. ឥឡូវយើងសូមសង្ខេបសរុបវិញអំពីថាតើយើងអាចធ្វើយ៉ាងម៉េចដើម្បីធ្វើចេញពីកន្លែងឬក៏ពីតួនាទីដែលយើងកំពុងតែធ្វើសប្តាហ៍ថ្ងៃហ្នឹង I already talked about it earlier. It's the same A, butខ្ញុំនិយាយហើយទៅនឹង A ទី1 accountability ការទទួលខុសត្រូវ you need to assume you need to go and assume that accountability. មានន័យម៉េចដើម្បីយើងខ្លាចជាបុគ្គលម្នាក់ដែលជោគជ័យទី1យើងត្រូវជាបុគ្គលម្នាក់ដែលទទួលយកទំនួលខុសត្រូវទាំងស្រុង Say hello, I'm accountable. មានថាខ្ញុំទទួលខុសត្រូវលើការងាររបស់ខ្ញុំ Must have the courage to say that. យើងត្រូវហ៊ានក្លាហានក្នុងការទៅហ៊ាននិយាយបែបនេះ The second thing is to be the best at what you do. I talked about the cleaning guy, same thing. អាជនទី2ខ្ញុំបាននិយាយហើយទៅនឹង B របស់យើងគឺធ្វើអ្វីធ្វើឲ្យអស់ពីចិត្តធ្វើអ្វីធ្វើឲ្យល្អបំផុត The next slide please. So the third thing is, no organization is perfect. សូមចាំទី3នេះគឺថាគ្មានអង្គការគ្មានក្រុមហ៊ុនណាមួយដែលល្អឥតខ្ចោះទេ There's always something so not so good. We call it mediocrity. Find the mediocrity. តែងតែមានផ្នែកខ្លះចំណុចខ្លះនៅផ្នែកណាមួយដែលវាលំដែលវាបង្គួរដែលវាមធ្យម Yeah. Raise your hand and say, let me do it and change it. អញ្ចឹងបើសិនយើងឃើញអញ្ចឹងយើងចាប់ដើមបដូរទុកខ្ញុំធ្វើវាទុកខ្ញុំទៅបំផ្លាស់ប្ដូរកន្លែងបង្គួរហ្នឹងឲ្យវាទៅដែលល្អបំផុតវិញមើល I show you crush the mediocrity with high heels. So it's not just the men. All the ladies here can do that too, of បាទ course. ខ្ញុំប្រើពាក្យជាន់កំតិចភាពមធ្យមឬភាពបង្គួរហ្នឹងខ្ញុំប្រើពាក្យបច្ជើងយើងឃើញភាពបច្ជើងកែងហ៎ស្រីក៏អាចធ្វើបានដែរបច្ជើងកែងមានថាស្រីក៏អាចធ្វើបានដែរ Next slide please. So if there's anything new, go and volunteer to do the new project. បើមានការងារមានគម្រោងណាថ្មីយើងស្ម័គ្រចិត្តធ្វើវាទៅ But if you're given the opportunity to do that, next slide, you must work very quickly. ប៉ុន្តែបើសិនបើយើងទទួលបានឱកាស Churn out quick result. បើមេយើងមកប្រធានយើងផ្ដល់ឱកាសឲ្យយើងទទួលគម្រោងហ្នឹងបង្កើតផលិតផលយ៉ាងថាធ្វើឲ្យចេញផលលឿនចេញឲ្យផលបានល្អហើយឆាប់ៗឲ្យគាត់ Because if you're given the project 1 year later, they ask, Davy, what's going on with your project? Oh, I need 3 more months. សម័យមើលបើសិនបើមេយើងដាក់ទូនាទីដាក់ការងារយើងមួយធ្វើ Is that គម្រោង good? ថ្មីហើយមួយឆ្នាំក្រោយមកមេយើងគាត់សួរមិនឯងការងារដល់ណាហើយគាត់មេទុកពេលខ្ញុំ3 ខែទៅសិន
សួរមេយើងគិតមិន So if they expect it to finish in 1 year, you finish it in 6 months or even 3 months. សម័យមើលបើមេយើងដាក់កម្រងឲ្យយើងមួយសម្រាប់ឲ្យផែនការហ្នឹងក្នុងសម្រាប់រយៈពេល1ឆ្នាំចុះបើយើងសម្រាប់3ខែគាត់ចុះបើយើងសម្រាប់ក្នុងរយៈពេលកន្លះឆ្នាំគាត់មានអារម្មណ៍មិន So must have sense of urgency. ចឹងមានថាយើងត្រូវមានចិត្តគំនិតមួយបែបថាសម្រាប់ឲ្យបានឆាប់ឲ្យគាត់កាន់តែល្អ So there's next slide. There's something called grit, okay? បាទយើងមានពាក្យមួយថា grit ជាពាក្យកាត់មួយទៀតហើយ Which means guts, resilience, initiative and tenacity. Can you explain? មានពាក្យហ្នឹងមានថាអសជីមានថា guts មានថាយើងក្លាហានយើងមោះមុត resilient ហ្នឹងមានថាចេះមានពាក្យ resilient កន្លែងក៏ស៊ូទ្រាំហ្នឹងម្យ៉ាងប៉ុន្តែមានន័យវាមានថា resilient មានថាយើងធន់បើយើងដួលយើងក្រោកវិញយើងដួលយើងក្រោកវិញយើងអត់ងាយទន់យើងអត់ងាយចោះចាញ់ទេ resilient មានន័យចឹងនេះទៅយើងដឹងហើយការព្រួយផ្ដើម tendency មានថាការយើងចេះស៊ូទ្រាំស៊ូនឹងវាលំបាកយ៉ាងណាក៏នៅតែស៊ូដែរ The next slide, please. So, a lot of people, they think that, follow-up is simple, but actually it's very important because a manager will say, okay, well, I already told A to do so-and-so, I told B to do this, I told C to do that. But that's not finished yet. You must follow up. ចំណុចមួយទៀតគឺតើនឹង follow up ការតាមដានការងារមានថាបើយើងជាមេយើងដាក់ការងារយើងចាត់ការងារអូអ្នកនេះធ្វើនេះអ្នកនោះធ្វើនោះអ្នកនេះធ្វើនោះប៉ុន្តែអត់ follow up មានថាការងារអត់ទាន់ចប់ឡើយទេទូត្រូវយើង follow up សិន follow up ថាតើការងារសម្រាប់ដល់ណាហើយទើបយើងដឹងថាអានេះចប់នៅអានោះមិនទាន់ចប់យើងធ្វើមិនដើម្បីតវាចប់ Yeah, next slide. So I talked about the go-to person must become the go-to បាទ person. នេះខ្ញុំនិយាយហើយទៅនឹងយើងធ្វើខ្លួនយើងមិនឲ្យខ្លាចជាបុគ្គលម្នាក់ដែលគេត្រូវការអីមករកយើងគេត្រូវការអីមករកយើង Next slide. So, next slide. Slide This is the list. If you can follow all these, you'll be successful នេះជាបញ្ already. ជីរៀបរាប់បើយើងធ្វើតាមចិត្តទាំងអស់នេះយើងអាចខ្លាចជាបុគ្គលម្នាក់ដែលជោគជ័យ Next slide, please. តបទៀត So I like this quote by Roosevelt. He's the most Christian president in US. បាទ He នេះ said, នេះគឺជាប្រសាសន៍របស់លោកប្រធានាធិបតី Roosevelt គាត់ជាគ្រូអសាស្ត្រជាប្រធានាធិបតីនៅសហរដ្ឋអាមេរិកគាត់មានប្រសាសន៍បែបអញ្ចឹង I'll read in English and you Bye. all read in Khmer. Do what you can with what you have where you are. បាទគាត់មានប្រសាសន៍ថាចូលធ្វើអ្វីដែលធ្វើឥឡូវអានអស់គ្នាណា1 2 3ធ្វើអ្វីដែលអ្នកអាចធ្វើបានជាមួយនឹងអ្វីដែលអ្នកមានចាប់ផ្ដើមពីកន្លែងដែលអ្នកកំពុងនៅ Next slide, please. Next slide, please. Someone said, oh, well, I'm not doing something which I like and I'm not good at, so I want to give up. អ្នកខ្លះក៏ញ៉ាំចេះលោកហើយវាថាខ្ញុំការងារអត់ចូលចិត្តផងចង់ឈប់ Next slide. So I want to give you the story of David, King David. ខ្ញុំចង់ផ្ដល់ឲ្យឧទាហរណ៍មួយអំពីស្ដេច Next slide. David. So David was shepherd. Do you think he wants to be a shepherd? សំ No. ណួរសួរថា David គាត់ជាអ្នកកងវាលសួរថាគាត់ចង់ធ្វើអ្នកកងវាលអត់ហើយជាអត់ទេ But stay on it, because if you stay on it and really work on it, you will. Next slide. បន្តទៀតសូមបន្តដូច David គាត់បន្តធ្វើការងារយ៉ាងស្មោះត្រង់ជាមួយនឹងតួនាទីដែលគាត់មានហ្នឹង When the time comes, actually, the skills that you have actually are useful in making you successful in the future. ចូលបន្តធ្វើដូច David ការងារជាអ្នកកងវាលមែនប៉ុន្តែគាត់បន្តស្មោះត្រង់ការងារហ្នឹងនៅពេលកំណត់របស់គាត់មកដល់អ្វីដែលគាត់ជំនាញដែលគាត់មានដែលគាត់ប្រើដែលគាត់ធ្វើក្នុងតួនាទីគាត់ហ្នឹងគាត់នឹងប្រើការបានដើម្បីប្រយុទ្ធជាមួយនឹងការងារធំដែលគាត់នឹងទទួល One បាន skills that he has is the sling. You all know the ជំនាញ sling. មួយដែល David មានហ្នឹងគឺប្រើខ្សែដង្ហក់ត្រូវទេ He used that sling to kill Goliath, the giant, so he became the king later អញ្ចឹង on. ដោយសារតែខ្សែដង្ហក់មួយហ្នឹងដែលគាត់មានជំនាញគាត់អាចប្រើខ្សែដង្ហក់ហ្នឹងទៅសម្លាប់យក្សកុលយ៉ាតមួយដ៏ធំ So if you want to read more about it, there's a book called David and Goliath. I don't know whether it's in Khmer, but it's a great book. បើសិនជាចង់ដឹងសាច់រឿងទៀតទៅនឹង David អាចមើលសភៅ David និង Goliath ជាសភៅល្អមែនតើនិយាយអំពីសាច់រឿងហ្នឹង So I wanted to actually pose this question to you. ខ្ញុំចង់សួរជាសំណួរមួយដល់ David has the sling. David គាត់មានខ្សែដង្ហក់មួយ And David has cybersecurity skills. ហើយ David Okay? គាត់មានជំនាញរបស់គាត់គឺខាង also ប្រព័ន្ធសន្តិសុខអ៊ីនធឺណិតគាត់ជំនាញគាត់ខាងហ្នឹង Fitness training skills. ហើយជំនាញគាត់មួយទៀតគឺ He has 2 slings. វឹកហាត់ Okay? លើ And កាយសម្បទា Lillian has beauty consulting skills.
Lilian presentation skills. គាត់មានជំនាញ Two slings also, ជំនាញ maybe របស់ more. ពីរលើសពីពីរផងជំនាញខាងខាងផាត់មុខខាងតប So- តែងខ្លួនហើយនឹងជំនាញខាងស្អីគេមិញធ្វើបាត់បង្ហាញ I want you all to think about what do you have? What slings do you have? អញ្ចឹងគិតខ្លួនយើងម្ដងតើខ្សែដង្ហក់អីដែលយើងមានជំនាញអីដែលជាជំនាញដែលយើងពូកែបំផុតហ្នឹងអីគេ If you don't have one yet, then you must get something. All right? បើអត់ទាន់មានជំនាញទេគិតសិនណាគិតឲ្យអភិវឌ្ឍជំនាញហ្នឹងឲ្យមានមកអីគេដែលជាជំនាញយើងពូកែបំផុតហ្នឹង I will need another 5 minutes and then I'll finish. Sampai Okay, 5 sorry minit dia. that I'm a bit late. So next slide. Do you really want to be a leader? តើអ្នកពិតជាចង់ខ្លាចជាមេដឹកនាំអត់ Okay, use the next slide. តទៀត You can see that actually if you go up the ladder, become more and more successful, your rights become less and less. នេះជាសេច But ក្តី your responsibility becomes more and more. នេះជាសេចក្តីពិតមួយណាយើងត្រូវដឹងយើង Okay. ជោគជ័យកាន់តែខ្ពស់សិទ្ធិរបស់យើងកាន់តែបាត់ Next សិទ្ធិ slide. របស់យើងកាន់តែបាត់ប៉ុន្តែទំនួលខុសត្រូវដែលយើងត្រូវរ៉ាប់រងកាន់តែមានច្រើន Next slide. អានេះជាសេចក្តីពិតដែលយើងចង់ឃើញជាអ្នកដឹកនាំយើងត្រូវទទួលស្គាល់ការពិតនេះឲ្យហើយ So you must sacrifice. អញ្ចឹងមានតែម៉េចបើយើងចង់ធ្វើជាមេដឹកនាំយើងត្រូវដាក់ចិត្តមួយថា sacrifice លះបង់ពលីលះបង់ You must keep giving up to stay up. យើងត្រូវតែបន្តលះបង់ដើម្បីបន្តឡើងទៅខាងឡើងកាន់តែខ្ពស់ So I want to share with you the next scripture, very important. បាទជាខកពីមួយទៀតដែលសំខាន់ To whom much is given, much is required. បើគេឲ្យអ្វីច្រើនទៅអ្នកណាគេនឹងទារពីអ្នកនោះវិញច្រើនដែរ Please remember that. សូមចាំខកពីនេះ So last two quiz, okay? សំណួរពីរចុងក្រោយ Next slide. Okay. So imagine you are sailing a boat. សម័យមើលបើយើងកំពុងតែជិះទូកក្តោង You want to go to that direction, but the wind is blowing side from យើងជិះ here. ទូកក្តោងយើងចង់ទៅដែរយើងចង់ពីចេញពីនេះយើងទៅនោះប៉ុន្តែខ្យល់វាបក់ពីទិសខាងនេះវិញ So if you are pessimist, បើសិនបើយើងជាមនុស្សម្នាក់ដែល it គិតអវិជ្ជ says មានយើងជា the មនុស្សដែល pessimist will something about the wind. I give you the hint. The pessimist will complain about the wind. បាទនេះខ្វីនេះខ្ញុំ Right. ខ្ញុំឲ្យចម្លើយមួយដំបូងណាអ្នកគេហៅទុតិធិនិយម Because ឬក៏អ្នកអវិជ្ជមានគិតអវិជ្ជមាន You going គាត់នឹង there, ល but អូ the- លតំអំពីខ្យល់ខ្យល់មកអញធុញណា You're going there, but the wind blowing here, so Oi. you cannot go there, he said. គាត់ថាអញចង់ទៅនោះប៉ុន្តែខ្យល់វាមកពីខាងនេះទៅមិនកើតទេមកទៅ The optimist expects the wind to change. Great. បាទ But can you answer the last one? អ្នកសុតិធិនិយមរំពឹងថាខ្យល់នឹងគាត់គិតល្អគាត់វិជ្ជមានថាអូខ្យល់នឹងផ្លាស់ប្ដូរទិសហើយខ្យល់នឹងបដូរទិសគាត់គិតវិជ្ជមាន Optimistic. Oh yeah, well later the wind will become blowing from my back. I can go there. អ្នកគិតវិជ្ជមានគាត់គិតថាតិច But ទៀត that's- ខ្យល់ដូរទិសអត់អីទេតិចទៀតអត់អីទេទៅបានហើយតិចទៀតខ្យល់ដូរទិសហើយ What if you're a leader? The leader ប៉ុ what ន្តែ the sail? អ្នកដឹកនាំវិញអ្នកដឹកនាំអីគេបំពេញចន្លោះហ្នឹង change the Yeah, adjust change. the adjust the sail. the Okay, sail. it adjusts the sail. Go next slide, please. គាត់ទៅបាទ So who we can give you a បាទ present? មិនឆ្លើយ Come ត្រូវ on, get it? ឡើងមកយកចម្លើយ So because you Tapi- adjust the sail, it will still blow me to the front. បាទមានថាម៉េចអ្នកដឹកនាំវិញគាត់ប្របែអាទូកក្តោងរបស់គាត់អាក្តោងណា Yeah. គាត់ប្របែឲ្យត្រូវខ្យល់ហើយត្រូវខ្យល់ទៅហើយ Still go ក្តោង to the នឹង front. បត់បានហ្នឹងមែនទេបត់បែនបានតា Next slide, please. សុំបន្តទៀត Yeah. So you see, the leader must take action. អញ្ចឹង to អ្នកដឹក control នាំ situation. គាត់ត្រូវចាត់វិធានការឬក៏ចាប់ដើមធ្វើសកម្មភាព Okay, one Hai- more only, huh? Không One phải. more. Slide Next một chút. slide. So, the person who knows how will always have a អានេះជា quiz មួយទៀតដែរថាអ្នកដែលដឹងអំពីរបៀបធ្វើការខ្ញុំអ្នករបៀបធ្វើការនឹងបានអីគេ the person knows why will always be the ប៉ុន្តែអ្នកដែលដឹងអំពីហេតុផលឬក៏ហេតុអ្វីឬក៏មូលហេតុគាត់នឹងតែងតែខ្លាយ only ជា two more presents, huh? Who can answer both? Yes. What? So you say the person who knows how will always have a job. The person who knows why will always be the leader. I can give you one present. Choose one. But next slide. Okay. It's actually I used the word boss, you know. But of course you are very young, so you must know how also, ប៉ុ okay? ន្តែដោយសារតែយើងនៅទីនេះពីច្រើនយើងនៅក្មេងៗអញ្ចឹងយើងត្រូវចេះហៅចេះអារបៀបធ្វើការ Don't just think about the why. You have to also learn how to
how also, okay? Please, យើងនិយាយ please មក do ទៀតថា that. ចេះជំនាញចេះជំនាញ So final quiz, only one more Some more left. ចុងក្រោយ Final quiz. Where did Abraham's father die? សំ Wow. ណួរចុងក្រោយសួរថាតើឪពុករបស់ Who can answer this? គាត់ចែកឋាននៅណា Who ណា can គេអាច answer ឆ្លើយ this? ណាគេចេះកាពីច្រើននៅទីនេះនៅណាឪពុកអាប់រ៉ាហាំចែកឋាននៅណា Who can answer this? No, just the place of the name of គា the ត់ឲ្យ place. ឲ្យឈ្មោះកន្លែងមកកន្លែងឈ្មោះអីគេ Yes, yes. On earth, no. បាទចម្លើយ Yeah, ល្អ that lady. តែអត់ That តន់ lady. ត្រូវវាអត់ចាក់លាក់ That lady. Huh? Terah is the father's name. ជាឪពុកគាត់ឈ្មោះ Where ឪពុក did he die? Haran is the brother. ហារ៉ន The yes. បា You ទ get a prize. ក្រុង Come. អឺ Okay, but why did I say this? Okay, very important. ឥឡូវយើងមើល Yeah, the answer is not important. វាសួរថានេះរៀនមួយថ្ងៃពាក់ព័ន្ធអីឪពុកអាប់រ៉ាហាំស្លាប់លោកអើយពីពាក់ព័ន្ធស្អីលោក We all know that Abraham went to the promised land, which is Canaan. យើងដឹងសាច់រឿងគឺថាអាប់រ៉ាហាំត្រូវបានជាម្ចាស់ត្រាស់ហើយឲ្យចាក់ចេញពីភូមិកំណើតរបស់គាត់ទៅកាន់ទឹកដីកាណានត្រូវទេហើយតាមរយៈសាច់រឿងទាំងមូលរបស់ហ្នឹង But actually, his father has already been called to go to Canaan. ប៉ុន្តែឪ But ពុ he ក didn't. របស់អាប់រ៉ាហាំក៏ត្រូវបានត្រាស់ហើយឲ្យទៅទឹកដីកាណានដែរប៉ុន្តែគាត់អត់ទៅ Why? Because moving the tent, moving in the Middle East in those days, very, very difficult. យើងត្រូវដឹងថាចេះគាត់ធុញក្នុងការរើតង់ច្រើនពេកព្រោះការរើពីកន្លែងមួយទៅកន្លែងមួយត្រូវដោះបោះតង់ឲ្យដេកនឹងហើយត្រូវផឹកឡើងរើហើយធ្វើដំណើរទៅដល់កន្លែងមួយផ្សេងទៀតទៅដាក់តង់រៀបចំតង់ I think he already explains it, so it's difficult to move the tent. So, in one day, the father of Abraham said, I think this place is good enough. It's good enough, so we stay there. អញ្ចឹងឪពុករបស់អាប់រ៉ាហាំគាត់ហត់គាត់ធុញថប់នឹងការរើតង់ពីកន្លែងមួយទៅកន្លែងមួយដល់ពេលដល់ក្រុងគាត់ប្រាប់កូនគាត់ប្រាប់អាប់រ៉ាហាំថា So what? ប៉ាគាត់ថាកន្លែងហ្នឹងល្អគួរសមហើយកន្លែងហ្នឹងល្អបង្គួរឬក៏កន្លែងហ្នឹងប៉ុណ្ណឹងបានហើយបើទៅណាឆ្ងាយទៀតទេប៉ុណ្ណឹងបានហើយបើទៅដល់ទឹកដីសន្យាទេប៉ុណ្ណឹងបានហើយ So he did not get. ដោយសារតែគាត់គិតថាប៉ុណ្ណឹងបានហើយ Next slide, ទៅចាំ please. បានទៅដល់ទឹកដីសន្យាទេ I want to share with you is that you are made for more than good enough. អញ្ចឹងខ្ញុំសូមបបប្រែពាក្យផ្សេងណាល្អគ្រប់គ្រាន់នេះម្យ៉ាងតែខ្ញុំបបប្រែថាប៉ុណ្ណឹងបានហើយប្រជាម្ចាស់ត្រាស់ហើយយើងមួយឲ្យប្រសើរឡើងជាងប៉ុណ្ណឹងបានហើយ Don't think about it too easily and say, okay, this is good enough. This is good enough. សូមដកអា This កំ is ណត់ no good. You have to go all the way. សូមដកកំណត់ប៉ុណ្ណឹងបានហើយចេញទៅថាបើសិនជួបស្ថានភាពប៉ុណ្ណឹងបានហើយគឺថាប៉ុណ្ណឹងអត់តាន់គ្រប់គ្រាន់ Because ទេ you ទៅ are ទៀត you are made for more than good enough. You can achieve a lot. ព្រោះព្រះអង្គ God has given you all the power and ability to do ព្រះអង្គ that. បានប្រទានអំណាចប្រទានសមត្ថភាពឲ្យយើងអាចធ្វើការយ៉ាងល្អប្រសើរ Okay. លើសពីប៉ុណ្ណឹងបានហើយ Two slide. One more.មួយទៀត One more. Go. Next slide. Is it the one? Okay. So I will end with this scripture. បាទខ្ញុំនឹងបញ្ចប់ជាមួយនឹងបទគម្ពីរនេះ Why don't you just read the Skamai? បាទ Yeah. សូមអានគម្ពីរអេសាយ 43:19 ចែងថាបន្តិចទៀតយើងនឹងធ្វើឲ្យមានព្រឹត្តិការណ៍ថ្មីកើតឡើងព្រឹត្តិការណ៍នោះកំពុងតែដោះពន្លកចេញមកតើអ្នករាល់គ្នាមិនឃើញទេឬ Isaiah យើងនឹងធ្វើផ្លូវ 43:19. មួយក្នុងវិរោស្ថានព្រមទាំងធ្វើឲ្យមានទន្លេហូរនៅវាលហួតហែងទៀតផង I would encourage that you enlarge your vision. ខ្ញុំសូមលើកទឹកចិត្តបងប្អូនឲ្យពង្រីកនិមិត្តរបស់យើងឲ្យធំទៅ And if you have a dream, don't put it in your backpack. You have to unpack your dream. បើសិនតែយើងមានក្តីសុបិននៅក្នុងចិត្តរបស់យើងកុំទុកវានៅក្នុងចិត្តយើងត្រូវបញ្ចេញមកធ្វើសកម្មភាព And ដើម្បីទៅសម្រេចសុបិនហ្នឹង all of you will all be so successful. ហើយខ្ញុំជឿថាបងប្អូនទាំងអស់នៅទីនេះទទួលបានជោគជ័យយ៉ាងខ្លាំងក្នុងជីវិត God bless you all.